បាទយើងក៏បន្តចាប់អរងអំពីការគិតគូរទៅលើសុខុមាលភាពរបស់ប្រជាពលរដ្ឋនិងការទប់ស្កាត់លុបបំបាត់ឲ្យបានរាល់ទំនិញខូចគុណភាពឬក៏ទំនិញទាំងឡាយណាដែលមានដាក់លាយនៅសារធាតុគីមីឬក៏ហួសសុពលភាពនៃការប្រើប្រាស់ក៏ត្រូវបានឃើញថាមន្ត្រីកម្មគ្រប់គ្រងមន្ត្រីជំនាញទាំងឡាយតែងតែមានការចោះទៅពិនិត្យឲ្យប្រមូលយកមកកូននឹងទុកកំទេចចោលឥឡូវនេះយើងឃើញណាថាទំនិញខ្លាំងខ្លាយនិងខូចគុណភាពដែលសមាគមប្រមូលបាននោះគឺប្រមាណជាជាង100តោនត្រូវបាននាយកដ្ឋានប្រឆាំងបាទគឺនាយកដ្ឋាននគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនៃអគ្គសង្កាត់ឋាននគរបាលជាតិបានដុតបំផ្លាញចោលនៅវេលាព្រឹកថ្ងៃទី6ខែធ្នូឆ្នាំ2019នេះក្នុងនោះបើតាមការឲ្យដឹងដែរកន្លងមកកម្លាំងនាយកដ្ឋានបានធ្វើការដុតបំផ្លាញចោលនៅវត្ថុចាប់យកខ្លែងខ្លាយបាទគឺចំនួន32លើកទៅហើយដែលឡាយតំណែងដែលដុតបំផ្លាញនៅថ្ងៃនេះមានចំនួន12មុខដែលរួមមានសម្បកកញ្ចក់បារីគ្រប់ប្រភេទសម្បកសុងបារីចម្រោះបារីចម្រោះម៉ាកបាទសរសៃឆ្នាំជក់ឧបករណ៍សម្ភារៈប្រើប្រាស់ឲ្យការផលិតបារីផលិតផលគ្រឿងសម្អាងឧបករណ៍សម្ភារៈដែលបម្រើឲ្យការផលិតគ្រឿងសម្អាងផលិតផលធូបនិងធូបមូសសរុបប្រមាណជាជាង100តោនអាដាមស្នេហ៍ឯច័ន្ទវ៉ាន់ធឿនដែលជាប្រធាននាយកដ្ឋាននគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចគឺបានបញ្ជាក់ថាកិច្ចសហប្រតិបត្តិការបង្ក្រាបបទល្មើសនិងវត្ថុល្មើសច្បាប់ដែលចាប់យកមកដុតបំផ្លាញចោលនៅពេលនេះក៏ដោយសារតែអនុវត្តតាមអនុសាសន៍របស់សម្ដេចកាឡាហោមសូខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃហើយនឹងមានការដឹកនាំបញ្ជាផ្ទាល់ពីនាយឧត្តមសេនីយ៍ណេតសាវឿនដែលជាអគ្គស្នងការដ្ឋាននគរបាលជាតិបាទគឺអគ្គស្នងការនគរបាលជាតិនឹងមានការសម្របសម្រួលពីលោកព្រះអញ្ញាបាទអមសាលាដំបងរាជធានីភ្នំពេញហើយនឹងខេត្តកណ្ដាលនឹងមានការចូលរួមពីមន្ត្រីជំនាញពាក់ព័ន្ធអាណងអាញាធម៌មូលដ្ឋានដែលបានធ្វើឲ្យនាយកដ្ឋាននគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចអនុវត្តភារកិច្ចរបស់ខ្លួនទទួលបានជោគជ័យនោះអធិរាជសេនីយ៍ឯច័ន្ទវ៉ាន់ធឿនបានសំណូមពរទៅដល់អង្គភាពនិងស្ថាប័នជំនាញពាក់ព័ន្ធទាំងអស់បន្តចូលរួមសហការឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់បន្ថែមទៀតហើយក៏សំណូមពរទៅដល់ប្រជាពលរដ្ឋនឹងឲ្យមានការប្រុងប្រយ័ត្នខ្ពស់ចំពោះផលិតផលខ្លាញ់ខ្លាយហើយចូលរួមសហការផ្តល់ព័ត៌មានជូនដល់សមាជិកក្នុងករណីពិនិត្យសង្ស័យឃើញថាមានទីតាំងផលិតផលផ្សេងៗដែលខុសច្បាប់ដើម្បីចូលរួមទប់ស្កាត់និងការពារដល់សុខុមាលភាពរបស់ប្រជាពលរដ្ឋរដ្ឋលេខាធិការក្រសួងមហាផ្ទៃអាដាមតេងសាវងក៏បានបញ្ជាក់ដែរថាកោដៅដែលត្រូវបានបង្ក្រាបនេះគឺជាទីតាំងលួចលាក់ផលិតផលផលិតដែលមិនមានអាជ្ញាប័ណ្ណឬក៏ទិដ្ឋការពីក្រសួងឧស្សាហកម្មនិងសិប្បកម្មរួមជាមួយខាងក្រសួងសុខាភិបាលទៀតនោះនោះគឺជាផលិតផលដែលពុំមានការត្រួតពិនិត្យត្រឹមត្រូវហើយនឹងបានខ្លែងបន្លំម៉ាកសញ្ញារបស់ក្រុមហ៊ុនដែលមានស្របច្បាប់ទៀតផងអាដាមបានថ្លែងអំណរគុណនឹងកោតសរសើរចំពោះបណ្ដាក្រុមហ៊ុនសហគ្រាសក៏ដូចជាប្រជាពលរដ្ឋដែលតែងតែមានការផ្ដល់ព័ត៌មានអំពីគោលដៅផលិតហើយនិងគោលដៅលក់ចែកចាយនៅផលិតផលខុសច្បាប់ឲ្យមកដល់សមាជិកក្នុងការបង្កលក្ខណៈងាយស្រួលចុះទៅប្រតិបត្តិការបង្ក្រាបបានទាន់ពេលវេលាហើយប្រកបដោយប្រសិទ្ធភាពហើយសង្ឃឹមថាសកម្មភាពនេះនឹងបន្តដោយភ្លៀងរលឹមដើម្បីឈានទៅលុបបំបាត់ឲ្យអស់នៅអំពើល្មើសច្បាប់ដែលជាហានិភ័យប៉ះពាល់ដល់សុខភាពរបស់បងប្អូនប្រជាពលរដ្ឋនិងរួមចំណែកសកម្មភាពនៅក្នុងការជីករឹះពួកអក្រិតជាដើម។